បាទអញ្ញាតគបិជួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Daily ទៅថ្ងៃបាទសម្លឹកនៅអន្តពតដកស្រង់ខ្លីៗមួយចំនួនមកជំរាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលបទទី1សមត្ថកិច្ចខាត់ខ្លួនជនសង្ស័យ3អ្នកបងប្អូនក្រោយព្រួតគ្នាវាយសម្លាប់បុរសម្នាក់ប្រិមិត្តឃើញថាករណីឃាតកម្មដល់សាហាវយើងខ្នងព្រោះតែរឿងរោគស៊ីរហូតដល់ការចំលោះបាទកើតជាគំនុំគំគួនឈានដល់ការវាយសម្លាប់គ្នាហើយបងប្អូនដល់ទៅ3នាក់ឥឡូវនេះចប់គុកទាំងអស់បើចឹងប្រិមិត្តជាមិត្តតាមដានលំអិតដូចតទៅខេត្តបាត់ដំបងជនសង្ស័យ3នាក់បងប្អូនត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនជាបន្តបន្ទាប់កាលពីប្រលប់ថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2024នៅភូមិទួលព្រំ2ឃុំកកោះស្រុកម៉ងរុស្សីក្រោយមួយថ្ងៃជនទាំង3នាក់នេះបានប្រុតវាយកាប់ទៅលើបរិភពម្នាក់រហូតដល់ស្លាប់ពេលគាត់កំពុងតែដើររកខ្ចប់នៅតំបន់ទន្លេសាបបើយោងតាមសមត្ថកិច្ចបានអ្នកដឹងថាជនសង្ស័យទាំង3នាក់ទី1ឈ្មោះសាយសានភេទប្រុសអាយុ26ឆ្នាំទី2ឈ្មោះសាយរតនាហើយវត្តភេទប្រុសអាយុ24ឆ្នាំនិងទី3ឈ្មោះសាយសុងភេទប្រុសអាយុ30ឆ្នាំពួកគេរស់នៅភូមិព្រំ2ឃុំកកោះស្រុកម៉ងរុស្សីរីឯជនរងគ្រោះឈ្មោះមុំអេងភេទប្រុសអាយុ51ឆ្នាំរស់នៅភូមិថ្មីឃុំព្រៃតូចស្រុកម៉ងរុស្សីខេត្តបាត់ដំបងនៃរោងការឡាយប្រមត្តនកម្រិតធ្ងន់លោកវ៉ាដារ៉ាលោកវ៉ាន់ដារ៉ាបានចុះបំបីសំណុំរឿងនេះនិងបានសួរនាំទៅលើជនសង្ស័យទាំង2នាក់បានប្រាប់ថាក្រុមជនដៃដល់បានប្រើកំបិតកាប់ទៅលើជនរងគ្រោះត្រូវចំក្បាលនិងវាយដោយដៃលោកបានដកស្រង់សម្ដីជនសង្ស័យថាក្រោយពីបានកាប់ជនរងគ្រោះស្លាប់ពួកគេបានលើកជនរងគ្រោះមកដាក់លើកណូតស្មាច់ជាកណូតរបស់ជនរងគ្រោះរួចពួកគេឡើងជិះកណូតរបស់ខ្លួនគេចខ្លួនត្រឡប់មកផ្ទះវិញទាំងកណ្ដាលយប់លោកបានមួយថ្ងៃក្រោយទៅកម្លាំងសមត្ថកិច្ចចុះទៅស្រាវជ្រាវខាត់ខ្លួនពួកគេទាំង3នាក់បងប្អូនតែម្ដងបាត់តាមរបាយការណ៍ប្រតិបត្តិហេតុរបស់សមត្ថកិច្ចករណីឃាតកម្មនេះបានកើតឡើងកាលពីវេលាម៉ោង1រំលងអាធ្រាត្រឈានចូលថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2024នៅតំបន់ព្រៃរនាមទន្លេសាបស្ថិតនៅក្នុងភូមិសាសភូមិចំបាក់ភូមិរំចេកឃុំកកោះស្រុកម៉ងរុស្សីជនរងគ្រោះនិងជនសង្ស័យសត្វតែជាអ្នកដើររុកខ្ចងនៅតំបន់ទន្លេសាបនៅយប់កើតហេតុក្រុមជនសង្ស័យទាំង3នាក់បានជិះកណូតទាំងកណ្ដាលយប់ទៅកន្លែងជនរងគ្រោះដាក់នៅខ្ចងហើយក៏ផ្ទុះចំនួនជាមួយគ្នាហើយគេអះអាងថាផ្ដាំចាញ់ពីគំនុំរឿងដើររុកខ្ចងបំពេញតំបន់គ្នាពេលផ្ទុះចំនួនក៏វាយបន្តគ្នាស្រាប់តែក្រុមជនដៃដល់បានទាញកំបិតផ្គាក់កាប់ទៅលើជនរងគ្រោះបណ្ដាលឲ្យស្លាប់នៅក្នុងទឹកតែម្ដងសាក់សីខ្លះបាននិយាយថានៅយប់ថ្ងៃកើតហេតុជនរងគ្រោះបានប្រើប្រាស់កាំភ្លើងខ្យល់បាញ់ទៅលើជនសង្ស័យហើយគាត់ក៏ប្រទះឃើញក្រុមជនសង្ស័យកំពុងតែចោះរាវរកនុយខ្យងរបស់គាត់ទើបមានការឈ្លោះប្រកែកគ្នាហើយក្រុមជនសង្ស័យក៏បានទាញកំបិតកាប់ទៅលើជនរងគ្រោះតែម្ដងប៉ុន្តែបើតាមចម្លើយសារភាពរបស់ក្រុមជនសង្ស័យដែលបានឆ្លើយសារភាពនៅចំពោះមុខសមត្ថកិច្ចថាកាលពីថ្ងៃទី9ខែវិច្ឆិកាពួកគេនឹងជន់រងគ្រោះធ្លាប់បានឆ្លុះប្រកែកគ្នាម្ដងរួចមកហើយរឿងមុខរបរដើររកខ្ចងនៅតំបន់ទន្លេសាបក្រុមនេះបានសារភាពថានៅយប់ថ្ងៃកើតហេតុពួកខ្លួនពិតជាបានកាប់សម្លាប់ទៅលើជន់រងគ្រោះមែនដោយសារជន់រងគ្រោះប្រើប្រាស់កាំភ្លើងខ្យល់បាញ់លើពួកខ្លួនមុនជនសង្ស័យបានបញ្ជាក់ថាពេលកាប់ជន់រងគ្រោះដួលក្នុងទឹកពួកខ្លួនក៏បានលើកជន់រងគ្រោះដាក់កណូតរួចពួកខ្លួនក៏ជិះកណូតត្រឡប់មកផ្ទះទាំងយប់លុះស្អែកឡើងត្រូវសមត្ថកិច្ចចោះខាត់ខ្លួនតែម្ដងលោកឈឿនកំសងស្នងការដែលបានដឹកនាំកម្លាំងជំនាញចៅអន្តរាគមន៍លើករណីឃាតកម្មនេះបាននិយាយថាការខាត់ខ្លួនជនសង្ស័យ3នាក់បងប្អូនខាងលើក្រោមការចង្អុលបង្ហាញពីសាក្សីនានាដែលបានដឹងរឿងនេះលោកបានបញ្ជាក់ទៀតថាបើតាមការស្រាវជ្រាវភាគីទាំង2នាក់ពិតជាធ្លាប់ឆ្លុះប្រកែកគ្នាមែនមុនឈានដល់ការកាប់សម្លាប់គ្នានៅកន្លែងដើររកខ្យងនៅចំពោះមុខសមត្ថកិច្ចក្រុមជនសង្ស័យបានឆ្លើយសារភាពទទួលស្គាល់នៅកំហុសពេលនេះមន្ត្រីជំនាញកំពុងសាកសួរនិងចាត់ការតាមនីតិវិធីច្បាប់បាទប្រិមិត្តឃើញថា3អ្នកបងប្អូនតែម្ដងព្រោះតែចំនួនដើររកខ្យងបាននៅតំបន់ទន្លេសាបដោយថាចែកតំបន់គ្នាអញ្ចឹងណាក៏កើតជាចំនួនពាក្យសម្ដីហើយមុននឹងឈានដល់ការកាប់សម្លាប់នេះគឺឆ្លោះម្ដងរួចមកហើយបាទឥឡូវនេះមានស្អីចំណេញបាទមួយឆ្លាប់បាទ3អ្នកជាប់គុកបាត់ចេតកម្មបាទអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទខ្លីមួយនេះហើយយើងមកតាមដាននៅអត្តបទមួយទៀត
ខត់ខ្លួនជនសង្ស័យចំនួន5នាក់ពាក់ព័ន្ធករណីហិង្សាដំពេញនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022នឹងសនសនទីកំពុងកាឡៃប្រមត្តនកម្រិតស្រាលសហការជាមួយអធិការដ្ឋាននគរបាលខណ្ឌស្រីកែវធ្វើការស្រាវជ្រាវខត់ខ្លួនជនសង្ស័យចំនួន5នាក់នៅចំណុចភូមិ២២សង្កាត់ស្រាចកខណ្ឌដូនពេញពាក់ព័ន្ធនឹងករណីហិង្សាព្រួតវាយមានដាវនឹងដំបងកាប់ទៅលើជនរងគ្រោះ បណ្ដាលឲ្យរងរបួសធ្ងន់ប្រព្រឹត្តនៅចំណុចមុខហាងកាហ្វេជាហៅSK Cafe ផ្លូវបេតុងក្រុងប្រាំពីរភូមិមិត្តភាពសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវរាជធានីភ្នំពេញកាលពីថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2022ទី1ឈ្មោះនាងវណ្ណៈភេទប្រុសជនជាតិខ្មែរមករបបប៉ិនប៉ិតប្រកាសមានទីលំនៅផ្ទះមិនចាំលេខផ្លូវលេខ35ភូមិ15សង្កាត់ស្រះចកខណ្ឌដូនពេញ ទី2ឈ្មោះវ៉ាន់ដាវីតហៅប៊ីភេទប្រុសជនជាតិខ្មែរមករបបមិនប៉ិតប្រកាសមានទីលំនៅផ្ទះលេខ73ផ្លូវបេតុងភូមិ1សង្កាត់ស្រះចកខណ្ឌដូនពេញទី3ឈ្មោះញ៉ៅមួនខេមរៈភេទប្រុសជនជាតិខ្មែរមករបបជាសិស្សមានទីលំនៅផ្ទះលេខ107ផ្លូវលេខ61ភូមិ22សង្កាត់ស្រះចកខណ្ឌដូនពេញទី4ឈ្មោះរឿនវីរៈភេទប្រុសជនជាតិខ្មែរមករបបមិនប៉ិតប្រកាស ទីលំនៅផ្ទះលេខ9២ផ្លូវលំភូមិ7សង្កាត់ស្រះចកខណ្ឌដូនពេញទី5ឈ្មោះជួននីម៉ូភេទប្រុសជនជាតិខ្មែរមករបរជាសិស្សវិទ្យាល័យសាដាមស្កូវថ្នាក់ទី12សេ1មានទីលំនៅផ្ទះលេខ14លើលេខ6ភូមិម៉ាល់សង្កាត់ដង្កោខណ្ឌដង្កោវត្ថុតាងចាប់យកមុតម៉ូតូម៉ាស៊ូស៊ូគី នេះពណ៌សរីឆ្នាំ2005ពណ៌ខ្មៅគ្មានស្លាកលេខបច្ចុប្បន្នជនសង្ស័យនឹងវត្ថុតាងចាប់បានខាងលើកំពុងកាឡៃបានកសាងជំនុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការនីតិវិធីបាទប្រិមិត្តឃើញថាសិតតែយុវជនពពេញទៅដោយកម្លាំងបាទធ្វើការសិក្សារៀនសូត្របែរជាដើរកាប់ដើរវាយគ្នាបាទក្មេងទំនើងណា បាទឥឡូវនេះឃើញថាត្រូវបានសមាជិកបាទចាប់បានទាំងអស់អរគុណប្រិយមិត្តសូមបញ្ជាក់នៅអត្ថបទទាំងពីរនេះប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ProKH អភិជនយុទ្ធហើយបាទសំឡេងនៅអត្ថបទដ៏ស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់អត្ថបទទី1ស្ត្រីចំណាំម្នាក់ឈប់ម៉ូតូក្រោយឡានក្រឡុកស៊ីម៉ងជាជួបគ្រោះថ្នាក់អកុសលយ៉ាងរន្ធត់បែបនេះ បាទប្រិមត្តឃើញថាស្ត្រីម្នាក់បើកម៉ូតូងុកបែរជាឈប់នៅក្រោយរថយន្តក្លុកស៊ីម៉ង់បាទដំណើររថយន្តបាទមើលមិនឃើញរយ៉ាយបាត់យ៉ាងម៉េចកិនគាត់បណ្ដាលឲ្យស្លាប់ភ្លាមៗបាទគួរឲ្យអនាធម្មបាទចឹងបានថាការចតកាយនេះកុំទៅចតបាទគិរថយន្តគេពេក ណាក់គ្រោះថ្នាក់ណាស់បើចឹងប្រិមត្តយើងមកតាមដានលំអិតដោយតទៅស្ត្រីចំណាស់ម្នាក់ជិះម៉ូតូមកឈប់ក្រោយរថយន្តក្រឡុកស៊ីម៉ង់រថយន្តថយក្រោយកិនបណ្ដាលឲ្យស្លាប់យ៉ាងអាថ័ន់ហេតុការណ៍កន្លងនេះបង្កមានការភ្ញាក់ផ្អើលកាលពីល្ងាចថ្ងៃទី30ខែតុលាឆ្នាំ2009ស្ថិតនៅក្នុងភូមិទួលប្រាសាទសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតតាមអ្នកឃើញហេតុការណ៍បានប្រាប់ដឹងថាមុនពេលកើតហេតុមានស្ត្រី
ายเปียสละเลขกบาลประแสนุบใบอาเจ็ดปีจนระบุนนั่งระมอเปียสละเลขพนมปิงบุญอาแปดกดหกบุญบ้านถอยกร้อยกันนั่งบ่าวกันปีเลือบรรดาเอาสลับเตรียมเพลียมหนึ่งหนึ่งกลางกาดไทยกระกรุณาจราจรบังกาดลางกึบบ้านเคยมันเตรจราจรกรองปล่อยแป๊ดบ้านจอเตยปีนัดวาเวงบ้านปราถามูลให้กรุณาจราจรบังกาดลางคือเศรษฐีโรงครัวดังเป็นอายุประมาณเจียงหกสิบชั่งบ้านจีมุตโตตึกตึกชกปีกร้อยรถยนต์กระหลกสีมองทนท้องดาวพลอยลุ่มบ้าคลาจอบพ้องเติบถอยกร้อยบรรดาลอยกันสตรีรวมกรูในปีกร้อยประมาณเจียงประมาทบรรดาลอยสลับตั้งบริษัทเพียบขนองการราสปัตเพียบในกลายการให้กร้อยถอยดังกันสตรีรวมกรูสลับภายนู่เนบบอกบานเจ้าปีเลยรถยนต์เกิดขลุ่นบัดบนสอดตกใต้รถยนต์มันเตยจมเนียงจราจรบานบรรจัยท้าครั้งมันเตยจมเนียงบานเถื่อการเป็นอัดวาเวงหายก็บานประกุศลแต่เอากรมกุศลสัตย์ยึดเอากรมสังกรุปถมเรียบจอมดักดามชูดักซอบเตยสับกุมนัดในสับมังกรบรายดังใบเถื่อบันตามไปในแบบปริมาณกรณีกรุณาจราจรได้มันกูอากาศเหม็นหลังใบจีกาศเหม็นหลังแบบก็จะพลันสังกัดมาเตยมาให้พลายบุปผานนั้นให้มันบาดมันจะชุบในทางกลายรถยนต์
bà lộc xin mong nè ai cái này bảo tìm mục nó vừa khá chọc phong ai có sẵn tay rồi dài thôi trao giọt bàn mơ rồi còn mơ ở khớt miền camera khói mà bình ná bà cân bà đào lại xin lạc bạc ọc cân bây mật xuống bình chọc nữ ạc bạc nế hay dường mà tạm đàn nữ ạc bạc mùi tiết ạc bạc đi bí chọc luôn chôn chết lạc mà nè chứ môi nâng kriêng nhiên chương 7 kg tránh bởi rõ chân chết lại mà nè tại bàn chạp khỏi khốn chứ môi nâng kriêng nhiên chương 7 kg nơi châm nơi cầm nạch lời chết lệch bằng phí thách nơi khnông phùng ô xoay khung ô xoay sọc bò rây ô xoay sàn chây khát sẵn tránh các phí rung lông ảnh tiết trên chỗ ngày thứ 3 sắp khai tốt lá cho năm phí bọn phí buôn cơ nạc cầm phong tại đặc trình chôn kriêng nhiên tạm rộn dốn phí bởi tế lá chlông đàn chôn một Campuchia tạm rộp phúc bò rừng miên bàn đại tầng thá xa mặt đặc cách rùm nâng cầm lăng rộp bò mân tì bà chàng cừng nhiên cọp rộng bún cơ xuông hạp tây giả hạ ca chùm bồi cầm lăng này cả lại nâng cổ bà chàng cừng nhiên xa nông cà rạc thà nâng cổ bà khách nâng cầm lăng vô rạ xa nà tôi cà bếp rộng đàn cốc lệch bằng phí rồi muối bàn bào quạt bạch cà tục sát nâng bằng kráp cà rần ấy chôn đồ cừng nhiên xa lòng đàn khó chú bác bếp tây lá chô Campuchia phơi cốc đại bàn khọt khuôn chôn chết lạc mà nẹ rùm vật thổ tăng lờ rạch dôn xong xài cường nhiên chùm nuôn đập rầm bệnh bế bật phục đại bàn mật to thá cao phì cầm lăng xa mặt đặc cách sẽ chạp rạch dôn chôn xong xài chùm nuôn phì cường đâm bây tôi bình đất rộp khơi vật thổ tăng xong xài cầm lăng xa mặt đặc cách bàn bình chôn chôn xong xài rùm vật thổ tăng bình chôn mốc nông cà rạch thà nô cô bạc khách sẵn tránh đâm bây tôi bình tăng nhị tệ vị thi tạm dự mặt cách ở đăng tiết thá nơi thường ngày thì xám sắp khai tổ la cho năm phí bọn phí bún đăng miên ca xâm rộp xâm rô phí bà rê ở nhà ôm giả lá đông bông khách dự mặt cách bàn tuột bình nất lờ vật thổ tăng nâng thổ tế rục xa thị nhiên chạy xa đánh vật thổ tăng đại bàn đọ hốt cứ chia cường nhiên và phết kể tầm mến chùm nuôn đọc trong bầy bế mà nâng bầy rồi mà phí đông thlòng tùm ngôn sót bầy rồi đọc răm kỳ lô nâng bầm phí rồi mà phí bún chạy bầm bầy gram สมัติกับบ้านบรรทันท้าจนสงสัยตระบานขอดคลุ้นชมูหลายลีเพชรเราจีจนเจ็ดลาวที่กันไล่กำนัดในประเทศลาวจำปูสังเพระดอกฮดดุมมินเดจุนปีเกลืองมาโตยุตาฟอร์ทูเนอร์ปอตักมีเปียสละเล็กหนุ่มปิงปีห้าเจ็ดปรามแปดใบหนึ่งมาโตยุตาทูนตราเปียสละเล็กหนุ่มปิงปีเอเอห้าปรามปีเจ็ดปรามปีปอขมายตัวสับได้จำนวนปีเกลืองปัจจุบันจนสงสัยตระบานกำลังสมัติกับก็สร้างตำนำเรื่องบรรจุนตังตลาการดำใบจัดการตามประจับแบบปริมาณเขินทาจับกลึงยินเด็ดหายบ่าเชิงใบร้อยกิโลกรัมมันทอมดานุตีบ่านี่บ่าจับบ้านบ่าจับอัดบ้านมันดังทาติดดานาอากุลปริมาณส่วนบรรจับในอัตบัตรไรตั้งปีนี้